បាទសួស្តីអ្នកទាំងគ្នាតទៅនេះខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាអំពីរបៀបបង្កើត contact ហើយនិងរបៀបបង្កើតក្រុមនៅក្នុង Telegram អញ្ចឹងដើម្បីបង្កើត contact និងបង្កើតក្រុមនៅក្នុង Telegram ដំបូងអ្នកទាំងគ្នាត្រូវមាន Telegram ជាមុនសិនមានន័យថាអ្នកទាំងគ្នាត្រូវបាន set up កម្មវិធី Telegram នៅលើកុំព្យូទ័ររបស់អ្នកទាំងគ្នាសិនរួចហើយដើម្បីបង្កើត contact ដំបូងយើងចុចទៅលើ tray 3 នេះចុច tray 3 ឬយកពាក្យថា contact នេះនៅកន្លែងនេះគឺកន្លែងដែលយើងសម្រាប់ធ្វើការជ្រើសរើសចុចលើ add contact មកអញ្ចឹងដល់ពេលយើងចុច add contact កន្លែងនេះគឺកន្លែងដែលយើងដាក់ឈ្មោះ first name last name គឺជាឈ្មោះរបស់អ្នកដែលយើងស្គាល់អញ្ចឹងយើងចុចឈ្មោះរបស់គាត់មកវាយឈ្មោះរបស់គាត់ចូលមករួចហើយបញ្ចូលលេខទូរស័ព្ទរបស់គាត់អញ្ចឹងគាត់មានលេខទូរស័ព្ទលេខប្រមាណឧទាហរណ៍ទៅ010 11 12អញ្ចឹងយើងមិនបាច់ដាក់0នោះទេឧទាហរណ៍11អញ្ចឹង11 មកតតទៀតអញ្ចឹងបើខ្ញុំមានដោយសារតែខ្ញុំមានលេខ contact ច្រើនហើយខ្ញុំអត់មានលេខថ្មីទៀតអញ្ចឹងខ្ញុំសូមអត់ដាក់លេខទេប៉ុន្តែអ្នកនរគ្នាអាចបង្កើតបានរួចហើយចុចទៅពាក្យថា create បាទចុចទៅ create ថ្ងៃនេះខ្ញុំសូម cancel ដោយសារតែខ្ញុំមានហើយចឹងពេល add មកយើងឃើញថា contact ជាច្រើននៅបានមកនេះគឺនៅកន្លែងនេះគឺជាលេខទំនាក់ទំនងឬក៏ Telegram ទំនាក់ទំនងដែលបានស្គាល់យើងទាំងអស់គ្នាទាំងជាបានលេខទាំងនេះបន្ទាប់ពីបាន contact ហើយយើងអាចបង្កើតជាក្រុម Telegram បានដែរចឹងដើម្បីបង្កើតក្រុម Telegram គឺយើងចុចទៅលើ tray 3 ដូចគ្នាចឹង tray 3ហើយយើងចុចទៅលើពាក្យថា new group ចឹងដល់កន្លែង new group នេះយើងបង្កើតឈ្មោះឧទាហរណ៍ថា test ចឹងចូលដល់ group មួយឈ្មោះថា test ចំណុចបន្ទាប់មកយើងទៅរកឈ្មោះដែលយើងមានឈ្មោះតែប្រមាណដែលយើងចង់ដាក់បង្កើតចូលក្នុងក្រុមហ្នឹងយើងបញ្ចូលឈ្មោះគាត់ទៅឧទាហរណ៍ខ្ញុំដាក់ឈ្មោះថាកំលៀងនេះខ្ញុំអេដក្រុមនេះមកជុំបិណ្ឌនេះហើយនឹងអ្នកទីចូល login ណាឧទាហរណ៍ចឹងខ្ញុំមានក្រុមខ្ញុំទៅ3នាក់ចឹងខ្ញុំបង្កើតក្រុមមួយបន្ទាប់ពីយើងបញ្ចូលឈ្មោះទាំងអស់គ្នាហើយយើងចុចពាក្យថា create ដូចយើងបានក្រុមមួយក្រុមនេះគឺក្រុមតេស្តអានេះក្រុមនេះគឺក្រុមតេស្តជាងអាចធ្វើការផ្ញើសារ hello តេស្តចឹងមកតេស្តទៅទៅតេស្តចឹងមកចឹងមានន័យថាយើងផ្ញើសារទាំងអស់នេះគឺបានផ្ញើទៅឲ្យគាត់ទាំងអស់នេះហើយពួកគាត់ទាំង4នាក់នេះជំនឿថាពួកគាត់ទាំង3នាក់នៅក្នុងក្រុមហ្នឹងគឺពេលយើងចុច send ទៅគឺថា message ហ្នឹងគឺបានទៅដល់គាត់ទាំង4នាក់នេះទាំង3ទាំង4នាក់នេះអ្នកទាំង3ទាំង4នាក់នេះគឺជានៅជាសមាជិកនៅក្នុងក្រុមហ្នឹងអញ្ចឹងគាត់នឹងឃើញគាត់ធ្វើការតំណែងគ្នាបានហើយបាទសូមអរគុណសូមកុំភ្លេចជួយ comment share និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត